Dương nâng chầm nai về 4 sắp đá rồi hốt đó ngày Christmas. Hãy 4 sắp đá này dương nâng mơ ông bị rương Christmas. Đại mình nút đó tây cái ọt bàn mơ. Hãy khi ông đã cho nó chướng tha cư đồng nào. Nếu bê đại dương này dây ông bị Christmas. Dương riêng chỉ trao mình tên ông bị ngày cầm nát đã bọc phong bởi Giê-xu. Ông bị cầm nát bọc phong bởi Giê-xu Christ cao chỉ mùi nâng cầm mông prô mà cha rơi. Cao nơi ai snốc sát. Cao nơi ai krao chiêm. Miên nẹ cùng viên mà krôm một vài nơi bà bố. Miên tê và đa bàn prap đó nẹ cùng viên hay nẹ cùng viên bàn một. Miên nẹ prach một ai bà ong. Nụ cư chia ở vây đại dương. Tài tài lứ mà đong hơi mà đong tiết. Dương mơ nơi ngày này khiêm trọng ở lục ông ôn mơ rương tàng mưu được bọc phong Christmas. Rư có ngày cầm nát. Rư có ngày Noel. Luca chỉ bục bí kho bảm bay đọt kho tì mập khẩy. Lục ôn bàn đăng rương chỉ trao ông pi. Tùm ní đại miên nơi khăn cầm nát được bọc phong bọt tội. Hào ra trong krao kỳ. Quạt bàn tiê ông pi cầm nát được bọc phong bởi Giê-xu. Quạt bàn này dây thà pre trong nâng mình miên bần tu mà can Israel tiết nụ tỷ. Vì môn nơi khăn sẽ nhà chắc pre trong miên bần tu mà can Israel tam rục bia phụ hào ra tam phụ chào vai tam nhạc đặc noam xem xinh. Và này hào ra trong krao kỳ. Quạt bàn pre ở Israel thà pre trong chốc miên bần tu từ can phụ Israel tiết hay. Đói xaแต่chất bọc phong kê rừng. Kê ọt prom snap. Kê lư pre bần tu bọc phong pre bần đai kê mình prom snap. Pre trong chốc miên bần tu từ nẹ ròa khnia tiết hay. 400 năm pre trong ọt miên bần tu từ can phụ Israel ở vây chẳng o. Hãy nơi khăn tùm ní bọc cọt bàn này dây tiết phong đá tha. Krao bị ngọp ngặt để pre trong miên bần lên miên bần tu mốc. Cứ nâng miên hao ra trong krao kê bầm phọt đại nâng một đó hãy riêng chom xâm rạp đồng nào này cả dương mà đó này pre mê xì hãy dương bán đấng để hao ra trong krao kê bầm phọt nhà nạ kê Johann Baptist những đấng ở pi cầm nát ở phong Johann Baptist hãy bán mốc hãy riêng chom plơ đó pre mê xì hãy cầm nát ở phong pre Giê-xu những đấng tình óc khía tê vật đá bán mốc ai niên cầm mông pro mà cha rấy niên Maria hãy prap tha niên nâng miên côn hãy tê và đa có từ bình dul prap từ đó cụ lần đấng rồi phong niên bằng to từ tiết cứ lộ Yusuf hãy nơi chất đó ngay pe để từ sầm rá quặp chuôn đạiประเทศ đầm rơi ở nhẹ chẳng o từ sọc cầm nát và phong luôn đầm bay nâng từ cho bên chi hãy phụ kê có thưa đầm na từ ti krong Jerusalem đại miên đầm na pleu dạng vẹn đầm bay nâng từ cho bên chi nơi krong Jerusalem. Và nay phụ kê từ pe dục để phụ kê muôn pe để phụ kê từ đó krong Jerusalem phụ kê nặng nơi krong phum tội mùi mua thao phum Bethlehem ai nơi dục nu anh bọt tội có cao nơi krong phum Bethlehem nu tại mà đòn hay miên phụ nẹ cùng viên mà krong tại nơi khang krai này phum Bethlehem miên tê và đa bàn một pra phụ nẹ cùng viên hay phụ kê có một mơ lại bọt tội nu khi mà chập đam an nơi krong Luca chỉ phụ pí kho 8 Rí ai nơi srok nu anh miên phụ nẹ cùng viên đã chăm diêm rẽ xa phong chiếm rồi bọc luôn nơi ai viên nông về lì dục nu mơ miên tê vật đa này bà mà cha một chô nơi chết kê ai sẽ rây là o rồi bọc phong tê vật đa có plư chung vinh hơi phụ kê miên xịt đây hay giang khlang tại tê vật đa mà prap tha còn khlád ấy mơ nhòm một prap đầm nâng là o đó nẹ rọ khnia pi xịt đây ông no giang khlang tai sầm rạp bận đa chân chẳng o bất nơi ngay nỉ miên pre ong song cua mùi ong pro so đo nẹ rọ khnia nơiក្នុងក្រុង luông David គឺជាព្រះគ្រីស្ទដ៏ជាព្រះអមម្ចាស់នេះគឺជារឿងដែលព្រះមេស៊ីត្រូវកើតមកនៅក្នុងព្រះគម្ពីរអេសាយចំពុក 53 ដែលនិយាយអំពីព្រះមេស៊ីត្រូវកើតមកទ្រង់ប្រៀបដូចជាជាមដែលគេយកទៅសម្លាប់ដែលអត់តមាត់ដែលអត់និយាយអត់តបតអ្វីទាំងអស់នៅក្នុងពេញទាំងសញ្ញាចាស់ទាំងអស់គឺសុទ្ធតែនិយាយអំពីព្រះមេស៊ីហើយនឹងព្រះអង្គសង្គ្រោះហើយការមួយដែលគួរឲ្យអស្ចារ្យជាងគេគឺភូមិបេតលេហឹមនៅសញ្ញាចាស់ជាភូមិរបស់ពីណាគេភូមិបេតលេហឹមភូមិរបស់ដាវីតហើយភូមិបេតលេហឹមជាភូមិមួយដែលគេចិញ្ចឹមជៀមសម្រាប់យកទៅសម្លាប់នៅថ្ងៃប្រោះលោះហើយគេចិញ្ចឹមជៀមដែលនៅទីនោះនៅក្នុងភូមិនោះប្រជាជនភាគច្រើនចិញ្ចឹមជៀមរោងដើម្បីនឹងយកទៅសម្លាប់នៅក្នុងព្រះវិហារក្រុងយេរូសាឡិមដូច្នេះបានជាភូមិបេតលេហឹមត្រូវបានគេឲ្យឈ្មោះថាភូមិនៃអ្នកគង្វាលអ្វីដែលអស្ចារ្យនៅត្រង់នេះព្រះយេស៊ូវគ្រីស្ទបានកើតនៅក្នុងភូមិបេតលេហឹមហើយស្លាប់នៅក្នុងក្រុងយេរូសាឡិម nhưng cô chạm vào ọt nơi nàng côn chiêm này pre
បានកើតនៅទីក្រុងរបស់ផងស្ដេចដាវីតជាទីក្រុងផ្ទាល់របស់ផងដាវីតដែលដាវីតបានធំធាត់ឡើងនៅក្នុងទំនាយក៏បានទាយថាព្រះមេស៊ីបានកើតនៅក្នុងភូមិរបស់ផងដាវីតព្រះមេស៊ីគឺជាព្រះម្ចាស់លើសទាំងព្រះម្ចាស់ហើយក៏ជាស្ដេចលើអស់ទាំងស្ដេចនៅពេលដែលនិយាយអំពីព្រះមេស៊ីពួកយូដាគិតយ៉ាងដូចម្ដេចសម្រាប់ពួកយូដាគេដឹងទាំងអស់គេយល់ទាំងអស់អំពីព្រះមេស៊ីពួកគេដឹងពួកគេយល់គេចាប់ផ្ដើមមើលកលេចទៅខាងក្រោយបន្តិចចាប់ផ្ដើមពីបុព្វបុរសរបស់ផងគេគឺអាប់រ៉ាហាំដែលនៅពេលនោះអាប់រ៉ាហាំចាស់ហើយប៉ុន្តែគាត់ស្ដាប់បង្គាប់តាមព្រះហើយទេវតាបានមកប្រាប់គាត់យ៉ាងដូចនេះថាបាទលោកក្បាត់ចំពុក22ខ17 18ទេវតាបាននិយាយមកកាន់គាត់ថានោះអញនឹងឲ្យពរដល់ឯងហើយនឹងចម្រើនពូឯងឲ្យមានគ្នាសន្ធឹកដូចជាកាយនៅលើមេឃឲ្យដូចជាខ្សាច់នៅមាត់សមុទ្រពូជឯងនឹងបានគ្រប់គ្រងលើទ្វារនៃក្រុងនៃពួកខ្មាំងសត្រូវគ្រប់ទាំងសាសនៅផែនដីនឹងបានពរដោយសារពូជឯងពីព្រោះឯងបានស្ដាប់តាមពីអញអាប់រ៉ាហាំសម្រេចថាស្ដាប់បង្គាប់តាមព្រះហើយទេវតានៃព្រះបានមកប្រាប់គាត់ថាឯងនឹងមានកូនតាមកូនរបស់ព្រះអង្គឯងនោះច្រើនពាសពេញនៅលើផែនដីអាប់រ៉ាហាំគាត់មានកូនម្នាក់ឈ្មោះអ៊ីសាក់មានកូន2នាក់ឈ្មោះថាយ៉ាកុបហើយនិងអេសាវហើយតាមពូជរបស់ផងយ៉ាកុបមានកូន12នាក់ទៀតបន្តទៅទៀតហើយយ៉ាកុបទៅបានផ្លាស់ប្ដូរទៅឈ្មោះថាអ៊ីស្រាអែលមានន័យថារាជរបស់ផងព្រះហើយពូជរបស់ផងម្នាក់ក្នុងអំបូរមួយឈ្មោះថាយូដាហើយដំណោតរបស់ផងយូដាមកតាមស្ដេចដាវីតប៉ុន្តែនៅទីនេះតាមរយៈពូជឯងនៅកន្លែងនោះឯកវចនៈពូជឯងមួយនោះមួយគ្រាប់នោះតែមួយនោះមិនគ្រាន់តែឲ្យពរដល់យូដាតែប៉ុណ្្នឹងទេប៉ុន្តែម្នាក់ដែលមកអំពីយូដានឹងតែម្ដងនោះគ្រប់ទាំងសាសដែលនៅលើផែនដីនឹងមានឱកាសនឹងទទួលបាននៅព្រះពរពូជនោះនឹងคล้ายទៅជាស្ដេចហើយគ្រប់ទាំងសាសទាំងអស់អាចនឹងស្ដាប់បង្គាប់តាមទ្រង់អេសាយចំពុក11នៅខ1ថាដំណពូជដែលមកតាមដាវីតជាម្នាក់ដែលនឹងคล้ายទៅជាព្រះคล้ายទៅជាស្ដេចរបស់ផងដាវីតនៅក្នុងយេរេមៀ23ខ5និងខ6ពូជរបស់ផងដាវីតនឹងជាអ្នកដែលកាត់ក្តីនឹងជាអ្នកដែលសម្រេចនឹងជាអ្នកដែលគ្រប់គ្រងនៅលើអស់ទាំងសាសនៅក្នុងគ្រារបស់ផងទ្រង់ពួកយូដានឹងបានសង្គ្រោះហើយពួកអ៊ីស្រាអែលនឹងនៅដោយសុខសាន្តឯព្រះនាមដែលគេនឹងហៅទ្រង់គឺជាព្រះយេហូវ៉ាដ៏ជាសេចក្តីសុចរិតនៃយើងរាល់គ្នានៅក្នុងយេរេមៀចំពុក30ខ8ព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់មានបន្ទូលថានៅថ្ងៃនោះអញនឹងបំបាក់នឹមគេពីកឯងចេញហើយនឹងផ្ដាច់ចំណងឯងផងនោះពួកសាសដតីនឹងមិនចាប់ប្រើឯងជាបាវបំរើទៀតនោះឡើយដែលអញ្ញាចំពុក2ខ44 45រីឯនៅគ្រានៃស្ដេចទាំងនោះព្រះនៃស្ថានសួគ៌ទ្រង់នឹងតាំងនគរមួយឡើងដែលមិនត្រូវបំផ្លាញឡើយហើយអំណាចលួងក៏មិនត្រូវផ្ទេរទៅដល់អ្នកណាឡើយគឺនឹងបំបាក់បំបែកហើយនឹងលេបបំបាត់នគរទាំងនោះវិញនគរនោះនឹងបានស្ថិតស្ថេរនៅអស់កលជានិច្ចម៉ាឡាគីចំពុក5ខ1ដល់ខ2តាឯងអបេធ្លេហឹមអេប្រតាអើយឯងដែលតូចនៅក្នុងពួកយូដាទាំងពាន់នឹងមានម្នាក់កើតចេញពីឯងមកឲ្យអញអ្នកនោះត្រូវបានឡើងជាអ្នកគ្រប់គ្រងលើអ៊ីស្រាអែលដើមកំណើតរបស់ផងអ្នកនោះបានតាំងពីបុរាណមកគឺចាប់ពីអស់កលរៀងមកដូច្នេះអ្នកនោះនឹងបានប្រគល់គេទៅជាដរាបដល់កំណត់នៃនាងហើយនាងនឹងឈឺសម្រាលកើតមកនោះសំណល់នៃពួកបងប្អូនរបស់អ្នកនោះនឹងវិលត្រឡប់មកឯពួកកូនចៅអ៊ីស្រាអែលវិញសាការីចំពុក9ខ9ខ10អោកូនស្រីស៊ីយ៉ូនអើយចូលរីករាយជាខ្លាំងឡើងអោកូនស្រីក្រុងយេរូសាឡឹមអើយចូលស្រែកហូរចុះមើលស្ដេចរបស់ផងនាងទ្រង់យាងមកឯនាងទ្រង់អ្នកសុចរិតហើយមានជ័យជំនះទ្រង់ក៏សុភាពរង្គង់លើសត្វលាគឺជាលាជំទង់ជាកូនរបស់មេលាទាំងអស់នោះគឺជាសេចក្តីទំនាយអំពីកំណើតរបស់ផងព្រះយេស៊ូវអំពីកំណើតរបស់ផងព្រះមេស៊ីពួកអ៊ីស្រាអែលគេយល់អំពីព្រះមេស៊ីគេដឹងអំពីព្រះមេស៊ីគេអត់បានយល់អំពីស្អីសង្គ្រោះស្រាប់ពួកយូដាព្រះមេស៊ីគឺជាព្រះអម្ចាស់គឺជាព្រះគ្រីស្ទគ្រីស្មាសយើងចង់បានព្រះយេស៊ូវមិនមែនគ្រាន់ចង់បានតែឲ្យព្រះអង្គសង្គ្រោះពីអំពើបាបរបស់ផងយើងប៉ុន្តែយើងចង់ឲ្យព្រះអង្គសង្គ្រោះយើងហើយទាញយើងចេញអំពីអញនិយមអំពីបាបនិយមដែលយើងធ្វើរាល់ថ្ងៃទៀតយើងមើលឃើញគោលគំនិតនៃព្រះមេស៊ីនៅកន្លែងនេះគឺជាមហាក្សត្រគឺជាម្ចាស់នៅក្នុងជីវិតរបស់ផងយើង
កន្លែងនោះចង់ឲ្យយើងបានយល់គឺថាអស់អ្នកណាដែលទទួលទ្រង់គឺទទួលទ្រង់ធ្វើជាស្ដេចស្ដេចនៃស្ដេចមិនមែនគ្រាន់តែជាស្ដេចប៉ុន្តែព្រះអង្គគឺជាស្ដេចនៃស្ដេចជាព្រះអង្គម្ចាស់លើអស់ទាំងព្រះអង្គម្ចាស់នៃជីវិតរបស់ផងយើងមិនជាស្ដេចនៅកន្លែងនោះយមើលបុគ្គលិកលក្ខណៈនៃម្នាក់ដែលដើរតាមព្រះយេស៊ូវគឺជាអ្នកដែលតាមព្រះអង្គទ្រង់ជាអ្នកដឹកនាំហើយយើងជាអ្នកដែលតាមយើងជាអ្នកដែលស្ដាប់ទ្រង់គឺជាចៅហ្វាយទ្រង់គឺជាម្ចាស់ទ្រង់គឺជាមហាក្សត្រនៅពេលដែលយើងនិយាយអំពីថាទ្រង់គឺជាមហាក្សត្រឬក៏និយាយថាទ្រង់គឺជាម្ចាស់តើទ្រង់ជាមហាក្សត្រប្រភេទណាខ្ញុំមើលឃើញថាព្រះអង្គជាស្ដេចដែលចម្លែកជាងគេយើងត្រឡប់ទៅសាការីវេចំពោះ9គេជិះលើសេះចម្បាំងស្ដេចរបស់យើងស្ដេចមិនទៀតគេកើតនៅក្នុងវាំងនៅកន្លែងល្អស្ដេចរបស់យើងកើតនៅក្នុងក្រោលសត្វនៅក្នុងស្នូកសត្វគេហៅពួកអ្នកមានពួកមន្ត្រីពួកអ្នកមានអំណាចនគរផ្សេងអស់ឲ្យមកមើលស្ដេចរបស់យើងទៅហៅពួកអ្នកពាលជាមឲ្យមកមើលទេវតាបានទៅប្រាប់ពួកអ្នកគង្វាលឲ្យទៅមើលលក់មានស្ដេចមួយបានកើតមកអ្នករាល់គ្នាហើយកើតនៅណាកើតនៅក្នុងស្នូកសត្វទីកន្លែងណាក្រោលគូស្ដេចលើអស់ទាំងស្ដេចព្រះអង្គម្ចាស់ដែលលើអស់ទាំងព្រះអង្គម្ចាស់ព្រះអង្គកើតនៅក្នុងស្នូកសត្វជាងកើតនៅក្នុងព្រះបរមរាជវាំងកើតនៅក្នុងកន្លែងដែលល្អកន្លែងកំពូលទាំងអស់នេះហើយគឺជាការបើកសម្ដែងអំពីព្រះអង្គទ្រង់ផ្ទាល់នៅទីនេះរឿងនៅទីនេះគឺជាសេចក្តីពិតដែលបង្ហាញយើងអំពីបុគ្គលិកលក្ខណៈនៃព្រះរបស់ផងយើងបង្ហាញថាព្រះអង្គជាព្រះប្រភេទណាហើយព្រះអង្គចង់បានអ្វីត្រឡប់មកលូការបស់ផងយើងវិញខ្ញុំនឹងអានបន្តខ្ញុំនឹងអានខ8រីឯនៅក្នុងស្រុកនោះឯងមានពួកអ្នកគង្វាលដែលចាំយាមរក្សាហ្វូងជាមរបស់ខ្លួននៅឯវាលនៅក្នុងយប់នោះមើលមានទេវតានៃព្រះអង្គម្ចាស់ឈរនៅជិតគេខ្ញុំចង់និយាយនេះបន្តិចរាល់ពេលដែលយើងឃើញអំពីកំណើតយើងមើលឃើញថាមានទេវតាមានស្លាបបក់ហោះមកហើយប្រាប់ពួកគេប៉ុន្តែខ្ញុំចង់ឲ្យលោកប្អូនគិតនៅក្នុងសញ្ញាចាស់រាល់ពេលដែលមនុស្សឃើញទេវតាមនុស្សត្រូវដួលផ្កាប់ចុះទៅដល់ដីតែម្ដងពីព្រោះអីពីព្រោះមានការភ័យខ្លាចជាយ៉ាងខ្លាំងមែនទែននៅពេលដែលពួកគេឃើញទេវតាហេតុអីសេរីល្អរបស់ផងទ្រង់បានភ្លឺនៅជុំវិញពន្លឺសេរីល្អនៃព្រះហើយគេមានសេចក្តីភ័យយ៉ាងខ្លាំងតែទេវតាបានប្រាប់ថាកុំខ្លាចអីខ្ញុំមកប្រាប់ដំណឹងល្អដល់អ្នករាល់គ្នាអំពីសេចក្តីអំណរយ៉ាងអស្ចារ្យដែលសម្រាប់បណ្ដាជនទាំងអស់ត្បិតនៅថ្ងៃនេះមានព្រះអង្គសង្គ្រោះមួយអង្គប្រសូតដល់អ្នករាល់គ្នានៅក្នុងក្រុងហ្លួងដាវីតគឺជាព្រះគ្រីស្ទដ៏ជាព្រះម្ចាស់ហើយនេះគឺជាទីសម្គាល់ដល់អ្នករាល់គ្នាគឺអ្នករាល់គ្នានឹងឃើញព្រះអរោះមួយរំនឹងសម្ពុតផ្ដេកនៅក្នុងស្នូកនោះស្រាប់តែពួកពលបរិវារកកកុញពីឋានសួគ៌មកនៅជាមួយនឹងទេវតានោះក៏ពោលពាក្យសរសើរដល់ព្រះថាសួស្ដីដល់ព្រះដ៏ខ្ពស់បំផុតហើយសេចក្តីសុខសាន្តនៅផែនដីនៅកណ្ដាលមនុស្សដែលជាទីគប់ព្រះハរតីដល់ទ្រង់កាលពួកទេវតាបានចាក់ចែងហោះទៅឯឋានសួគ៌វិញនោះពួកអ្នកគង្វាលបាននិយាយថាចូលយើងទៅឯភូមិបេតលេហឹមមើលការដែលបានកើតឡើងនោះដែលព្រះអម្ចាស់បានប្រាប់ដល់យើងគេក៏ទៅជាប្រញាប់ឃើញម៉ារីហើយនិងយូសែបនៅទីនោះព្រមទាំងព្រះអរោះផ្ដេកនៅក្នុងស្នូកផងកាលបានឃើញហើយនោះគេក៏រាយរាប់រឿងពីសេចក្តីដែលទេវតាបានប្រាប់អំពីព្រះអរោះឲ្យអស់អ្នកណាដែលឮក៏មានសេចក្តីអស្ចារ្យពីពាក្យដែលអ្នកគង្វាលបានប្រាប់តែម៉ារីនាងរក្សាទុករឿងនោះដោយរំពឹងគិតនៅក្នុងចិត្តឯអ្នកគង្វាលក៏វិលត្រឡប់ទៅវិញទាំងសរសើរដំកើដល់ព្រះដោយគ្រប់ការដែលបានឮហើយបានឃើញដូចជាទេវតាបានប្រាប់នោះមកខ្ញុំចង់រំលឹកដល់អស់លោកបងប្អូនបន្តិចនៅកន្លែងហ្នឹងព្រះយេស៊ូវមិនគ្រាន់តែជាគ្រីស្មាស់មិនគ្រាន់តែជាព្រះអង្គសង្គ្រោះជាព្រះអង្គម្ចាស់នៃយើងប៉ុណ្ណោះនោះទេយើងជាអ្នកដែលជឿដល់ទ្រង់ក្នុងការគ្រប់គ្រងរបស់ផងព្រះអង្គមកក្នុងជីវិតរបស់ផងយើងនៅពេលដែលយើងអធិដ្ឋានឬក៏នៅពេលដែលព្រះអង្គបានបង្រៀនយើងអធិដ្ឋានយើងអោព្រះវរបិតាដែលគង់នៅនគរឋានសួគ៌អើយសូមឲ្យរាជទ្រង់បានមកដល់សូមឲ្យនគរទ្រង់បានសម្រេចនៅផែនដីដូចនៅឋានសួគ៌ដែរប៉ុន្តែនៅទីនេះយើងអត់ខ្វល់ថានឹងមានអ្វីកើតឡើងសម្រាប់ជីវិតរបស់ផងយើងអត់ខ្វល់ថានឹងមានអ្វីកើតឡើងសម្រាប់ប្រទេសមួយនេះប៉ុន្តែទ្រង់គឺជាស្ដេចហើយជាម្ចាស់នៃជីវិតរបស់ផងយើងតើទ្រង់ជាព្រះបែបណាជាស្ដេចដែលជិះនៅលើសត្វលាជាស្ដេចដែលកើតនៅក្នុងស្នូកហើយនៅក្នុងក្រោលសត្វទ្រង់ជូនដំណឹងតែទ្រង់អត់បង្គាប់ទេទ្រង់ជូនដំណឹងដល់ពួកអ្នកគង្វាលជាមតែទ្រង់អត់បង្គាប់ឲ្យគេធ្វើអ្វីទេគេទៅ
trong ọt ban bằng qua kê than này anh thử tật tư trong chu đầm nằng nè cùng vi chim cái ban này dây tha to dương tư trong ọt ban ao nè thử tật tư trong anh chơi phụ nè cùng vi ai một chua prong kê mình một chỉ riêng và phong kỳ và kê tư trong chỉ pre đại miên trầm non tụm nè tụm nong trong trong sầm na đòi dương ở kia nơi trầm non tụm nè tụm nong luôn chỉ rồi pe prong ban na nơi trầm non tụm nè tụm nong và phong prong mà can chỉ vật ở phong dương hay dương chỉ nè đại phương nơi ca sầm rạch chật nơi không chỉ vật ở phong dương dương ai rơ nơi nát và phong prong rơ nơi ca đạp tam prong xung quanh nàyពួកអ្នកគង្វាលគេឆ្លើយតបថាម៉េចគេក៏ចេញទៅហេតុអីគេមានសេចក្តីអំណរខ្ញុំមុនបញ្ចប់ខ្ញុំចង់ឲ្យលោកប្អូនមើលបន្តិចនៅក្នុងអំពីកិច្ចការរបស់អ្នកគង្វាលមិនមែនជាកិច្ចការមួយដែលល្អទេនៅក្នុងសង្គមធ្វើជាអ្នកគង្វាលមានតួនាទីចិញ្ចឹមជាមសម្រាប់យកទៅឯព្រះវិហារនៅក្នុងក្រុងយេរូសាឡិមហើយពេលខ្លះសូម្បីតែគេខ្លួនឯងផ្ទាល់នឹងគេមិនបានចូលទៅក្នុងព្រះវិហារដោយផ្ទាល់ផងនៅពេលដែលពួកសង្ឃគេជប់លៀងយកជាមដែលគេយកមកសម្លាប់ហើយបរិភោគពួកសង្ឃមិនដែលទៅហៅអ្នកគង្វាលមកចូលរួមទេសង្ឃទៅហៅណាគេទៅហៅមិត្តភ័ក្តិសង្ឃទៅហៅមិត្តសម្លាញ់ណាដែលមានឋានៈស្មើគ្នាដើម្បីនឹងមកចូលរួមអ្នកគង្វាលមានជាម្នាក់ដែលរស់នៅក្នុងកម្រិតទាបមែនទែននៅក្នុងសង្គមពួកផារ៉ាស៊ីគេដែលបានហៅពួកអ្នកទាំងអស់នោះមកចូលរួមពិភាក្សាជាមួយនឹងគេអ្វីទាំងអស់ពីព្រោះឲ្យពួកគេអត់ប្រកែនៅក្នុងគំនិតលោកីពួកអ្នកគង្វាលទាំងអស់នោះពួកគេអត់ប្រកែអ្វីទាំងអស់លោកបងប្អូនហើយសម្រាប់យើងទោះបើយើងរស់នៅក្នុងឋានៈអ្វីទោះបើយើងរស់នៅក្នុងកន្លែងអ្វីក៏ដោយទ្រង់អត់ដែលមើលនៅអ្វីដែលយើងកំពុងតែរស់នៅនោះទេហើយទ្រង់អញ្ជើញយើងម្នាក់គ្រប់គ្នាដើម្បីនឹងឲ្យចូលមកឲ្យព្រះអង្គទៅមើលព្រះអង្គទៅមើលសេរីល្អរបស់ព្រះអង្គទៅមើលពីស្អីសង្គ្រោះរបស់ព្រះអង្គហើយព្រះយេស៊ូវគ្រីស្ទបានមានបន្ទូលថាខ្ញុំមកឲ្យមនុស្សមានបាបខ្ញុំនឹងឲ្យនៅស្អីសង្ឃឹមដល់មនុស្សដែលមានបាបទាំងអស់នោះព្រះបានហៅអ្នកគង្វាលឲ្យមកមើលអំពីកំណើតរបស់ព្រះអង្គព្រះយេស៊ូវគ្រីស្ទបានហៅអ្នកនេសាទឲ្យធ្វើជាសិស្សរបស់ព្រះអង្គខ្ញុំមើលនៅកន្លែងហ្នឹងព្រះបានហៅអ្នកគង្វាលឲ្យមកមើលកំណើតរបស់ព្រះយេស៊ូវនៅពេលដែលព្រះយេស៊ូវគ្រីស្ទធំឡើងព្រះយេស៊ូវគ្រីស្ទបានហៅអ្នកនេសាទឲ្យធ្វើជាសិស្សរបស់ព្រះអង្គមនុស្សទាំងអស់មនុស្សគ្រប់ប្រភេទទាំងអស់អាចនឹងចូលមកឯព្រះអង្គព្រះអង្គចង់ឲ្យយើងមើលឃើញនៅថ្ងៃនេះអំពីបុគ្គលិកលក្ខណៈនៃព្រះដែលយើងកំពុងតែជឿថាព្រះអង្គល្អប៉ុណ្ណាខ្ញុំអត់ចង់ប្រាប់ថាព្រះអង្គល្អដល់ជីវិតអស់លោកបងប្អូនដែលអស់លោកបងប្អូនអត់មានបទពិសោធន៍ប៉ុន្តែនៅថ្ងៃនេះអស់លោកបងប្អូនមានបទពិសោធន៍មួយដែលមើលឃើញអំពីព្រះរបស់ផងយើងដែលមានការរៀបចំរាប់ពាន់ឆ្នាំអំពីកំណើតរបស់ព្រះអង្គមុនពេលដែលព្រះអង្គបានកើតមកភាពជាស្ដេចរបស់ព្រះអង្គការបន្ទាបរបស់ព្រះអង្គការបង្ហាញអំពីចំណងទំនាក់ទំនងរបស់ព្រះអង្គជាមួយនឹងយើងទេវតាបានប្រាប់ខ្ញុំមកមិនមែនសម្លាប់អ្នកទេតែខ្ញុំមានបំណងចិត្តល្អដល់អ្នកហើយពួកអ្នកគង្វាលគេបានទទួលនូវស្ដីអំណរហើយពួកទេវតាទាំងអស់បានអញ្ជើញពួកគេឲ្យទៅមើលហើយជាលទ្ធផលគេថ្វាយបង្គំហើយគេមានគ្រាន់តែថ្វាយបង្គំគេយកដំណឹងដែលគេបានឮដែលគេបានឃើញនោះទៅប្រាប់ដល់មនុស្សទាំងអស់ការមួយទៀតខ្ញុំចង់ឲ្យលោកបងប្អូនមើលបន្តិចនៅមុននៅខ8យើងមើលឃើញទង្វើរបស់ពួកគេមុននោះបន្តិចពួកគេប្រមូលជាមរបស់គេនៅពេលយប់ហេតុអីបានជាពួកគេទៅប្រមូលជាមរបស់គេពីព្រោះជាមគឺជាកិច្ចការរបស់គេជាមគឺជាសម្បត្តិរបស់អ្នកគង្វាលគេប្រមូលជាមរបស់គេទុកដាក់យ៉ាងល្អហើយគេដេកជុំវិញជាមរបស់គេការពារនៅជាមរបស់គេទៀតប៉ុន្តែនៅពេលដែលទេវតាបានអញ្ជើញដល់ពួកគេរត់ចោលជាមតែម្ដងពួកគេរត់ចោលសម្បត្តិរបស់គេបោះបង់សម្បត្តិរបស់គេហើយរត់ទៅមើលបុតតូចនោះតែម្ដងមើលព្រះទ្រង់បានផ្លាស់ប្ដូរនៅគំនិតរបស់គេចាប់ផ្ដើមថ្វាយបង្គំព្រះអង្គដោយអកប្បកិរិយារបស់គេដោយយកព្រះអង្គជាទី1យើងមើលឃើញនៅកន្លែងនេះមនុស្សភាគច្រើនគេអត់បានធ្វើវិធីនេះចេញអំពីរឿងដែលពិតប្រាកដនោះទេរឿងនៅទីនេះមិនគ្រាន់តែជារឿងនៃការផ្លាស់ប្ដូរនៅរដូវកាលប៉ុន្តែគឺជារឿងដែលផ្លាស់ប្ដូរនៅជីវិតរបស់មនុស្សដ៏អស់កលជានិច្ចខ្ញុំចង់ឲ្យលោកបងប្អូនបានឮហើយផ្លាស់ប្ដូរនៅគំនិតរបស់ឲ្យលោកបងប្អូនពួកគេចាប់ផ្ដើមថ្វាយបង្គំហើយពួកគេចាប់ផ្ដើមចេញទៅហើយប្រាប់ដល់មនុស្សដទៃទៀតអំពីអ្វីដែលពួកគេបានឃើញ